ស្វាគមន៍ប្រិយមិត្តរទេសិកជនជាទីមេត្រីមកកាន់នីតិសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងផលិតករវ័យក្មេងលោកចនារ៉ូណាន់បានទទូចដល់អាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ជួយសម្រួលដល់កន្លែងថតខ្សែភាពយន្តដល់ផលិតករទាំងអស់ដោយលោកបានអះអាងថាការផ្តិតយកទីតាំងទាំងនោះប្រៀបបានទៅនឹងការជួយផ្សព្វផ្សាយកន្លែងទេសចរណ៍នានារបស់កម្ពុជាឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្គាល់ផលិតករវ័យក្មេងកំពុងទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនទូទៅលើស្នាដៃផលិតខ្សែភាពយន្តគឺលោកចនារ៉ូណាន់បានទទួលដល់អាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំងអស់មេត្តាជួយសម្រួលនិងសហការឲ្យបានល្អបំផុតជាមួយនឹងក្រុមការងារផលិតខ្សែភាពយន្តនៅពេលដែលមានផលិតកម្មណាមួយទៅផ្តិតយករូបភាពនិងទេសភាពដាក់នៅក្នុងខ្សែភាពយន្តរបស់ខ្លួនព្រោះជាការរួមចំណែកមួយយ៉ាងសំខាន់ក្នុងការជួយផ្សព្វផ្សាយពីតំបន់ទេសចរក៏ដូចជាទស្សនវិជ្ជានានាបង្ហាញដល់ទស្សនិកជនក៏ដូចជាអ្នកទស្សនាជាតិនិងអន្តរជាតិឲ្យបានដឹងលោកចនារ៉ូណាន់បានថ្លែងបញ្ជាក់ថាជាការពិតពេលដែលក្រុមផលិតកររបស់លោកចេញទៅរកទីតាំងដើម្បីថតខ្សែភាពយន្តម្ដងគឺតែងតែជួបនៅការលំបាកជុំវិញមន្ត្រីអាជ្ញាធរពាក់ព័ន្ធនៅតាមទីតាំងនោះទោះបីជាលោកបានស្នើសុំទៅកាន់ក្រសួងរួចរាល់ទៅហើយក្តីក្រុមអាជ្ញាធរតែងតែគិតថាក្រុមថតខ្សែភាពយន្តគឺជាក្រុមបំផ្លិចបំផ្លាញឬធ្វើឲ្យទីតាំងដែលខ្លួនថតខ្សែភាពយន្តគ្មានអនាម័យឬបាត់បង់សោភ័ណភាពជាដើមទើបពិបាកក្នុងការអនុញ្ញាតឲ្យចូលថតក្នុងតំបន់នោះផ្ទុយទៅវិញលោកចនារ៉ូណាន់បានអះអាងថាក្រុមថតខ្សែភាពយន្តមិនបានបំផ្លិចបំផ្លាញឬធ្វើឲ្យតំបន់ដែលខ្លួនថតនោះបាត់បង់សោភ័ណភាពនោះឡើយពោលគឺមានតែជួយផ្សព្វផ្សាយតាមរយៈរូបភាពនៅក្នុងខ្សែភាពយន្តជូនដល់អ្នកទស្សនានិងភ្ញៀវទេសចរជាតិអន្តរជាតិឲ្យបានស្គាល់ក៏ដូចជាទាក់ទាញអ្នកទេសចរទាំងក្នុងនិងក្រៅស្រុកដើម្បីមកទស្សនាប្រទេសកម្ពុជាពុំមែនដូចអ្វីដែលអាជ្ញាធរគិតនោះឡើយចំពោះបញ្ហាហ្នឹងគឺជាបញ្ហាកត្តាមួយដ៏ធំហ្មងបាទយើងមានលិខិតអនុញ្ញាតពីក្រសួងហើយយើងចង់ថតដល់ទីតាំងហ្នឹងគឺយើងត្រូវធ្វើការសោះស្នើសុំនៅអាជ្ញាធរដែនដីអីវាមានដំណាក់កាលច្រើនពេកអញ្ចឹងពេកយើងថតកំពុងថតអញ្ចឹងយើងបានលើលក្ខនៅខាងហ្នឹងក្នុងក្រសួងហើយស្នើសុំតែយើងថតនៅដែនដីខេត្តនេះតែដល់ពេលយើងចង់ថតគឺមានអាជ្ញាធរដែនដីគាត់មកបំពេញសួរនាំបាទបាទបាទអញ្ចឹងគឺយើងត្រូវការឆ្លងកាត់ការនេះចំណុចនឹងមួយដែលខ្ញុំចង់សំរងពោដែរព្រោះថាបើសិនជាបងប្អូនក៏ដូចជាអាជ្ញាធរដែនដីទាំងអស់គ្នាគឺយើងយល់ដឹងពីសិល្បៈយើងរួមគ្នាការថតកុនមិនមែនតែបំផាញទឹកដីរបស់យើងទេគឺជាការចូលរួមផ្សព្វផ្សាយនៅតំបន់ទេសចរក៏ដូចជាតំបន់ភូមិសាស្ត្ររបស់យើងអញ្ចឹងគឺខ្ញុំសំរងពោដល់អាជ្ញាធរដែនដីទាំងអស់គ្នាគឺចូលរួមសហការដល់គឺថាឲ្យផ្ដល់នៅទីតាំងថតក៏ដូចជាជួយជំរុញផលិតកម្មក៏ដូចជាក្រុមការងារថតកុនមហាថតកុនថត MD ថតក្រៅគេទេគឺយើងត្រូវតែជួយជំរុញគ្នាព្រោះថាយើងទៅថតទឹកដីហ្នឹងមិនមែនតែបំផ្លាញទឹកដីហ្នឹងទេគឺយើងជួយតបតាមនៅតំបន់ជិនស្រុករបស់យើងបាទជាមួយគ្នានេះលោកចនារ៉ូណាន់ក៏បានសង្កត់ធ្ងន់ទៀតថាការអនុញ្ញាតឲ្យក្រុមផលិតករចូលថតខ្សែភាពយន្តក្នុងតំបន់ណាមួយដោយភាពរលូនដូចជាតំបន់ប្រាសាទបុរាណព្រៃលិចទឹកមាត់ទន្លេចំការដំណាំផ្សេងផ្សេងតំបន់ទេសចរនានាក្នុងសន្តាគារឬទីតាំងណាមួយជាដើមពីសំណាក់អាជ្ញាធរក៏ដូចជាការចូលរួមចំណែកយ៉ាងខ្លាំងក្នុងការលើកស្ទួយសិល្បៈភាពយន្តខ្មែរនៅលើឆាកជាតិនិងអន្តរជាតិផងដែរលោកបន្តថាបើប្រៀបធៀបទៅនឹងប្រទេសជិតខាងគឺអាជ្ញាធររបស់គេបើកចិត្តទូលាយនិងស្វាគមន៍ជានិច្ចចំពោះក្រុមថតខ្សែភាពយន្តពេលណាចង់បានតំបន់ឬទីតាំងណាមួយដើម្បីថតក្នុងន័យលើកដំកើងទាំងវិស័យភាពយន្តនិងតំបន់ទេសចររបស់គេទៅលើឆាកអន្តរជាតិតាមរយៈរឿងនីមួយៗពេលដាក់បញ្ចាំងខ្ញុំចង់ទៅកម្មសិក្សានៅប្រទេស
ឲ្យតែកន្លែងណាដែលគេថតកុំគឺគេសុបាយរីករាយមែនទេអាជ្ញាធរក៏ដូចជាបងប្រជាពលរដ្ឋគឺគេជំរុញហ្មងយើងទៅតាមទឹកដីហ្នឹងគឺជាការប្រមូលផ្សព្វផ្សាយពីទឹកដីរបស់ស្រុកស្រុកភូមិរបស់យើងមិនមែនការថតកុំហ្នឹងតែបំផានទឹកដីរបស់យើងទេគឺការថតកុំហ្នឹងគឺជាផ្នែកមួយនៃការផ្សព្វផ្សាយហ្មងអញ្ចឹងបើសិនឧទាហរណ៍ខ្ញុំចង់ទៅថតនៅទឹកដីខេត្តណាមួយរបស់ខេត្តកំពតអញ្ចឹងសូមសម័យរឿងនិងញាតខ្ញុំអញ្ចឹងខ្ញុំរកតំបន់ហ្នឹងគេហៅចៅទូកព្រែកព្រែកហ្នឹងពីគឺអត់មានពីណាគេទៅចៅទូកទេសចរទៅទេខ្ញុំរកតចាប់ពីនឹងមកគឺខ្ញុំព្យាយាមផ្សព្វផ្សាយនៅតំបន់ទេសចរហ្នឹងចេញក្នុងកម្មវិធីជំនួយឥឡូវនេះគឺឃើញជារូបក្រឡាផ្នែកបើយើងទៅចៅទូកតាមដងព្រែកហ្នឹងសូមបញ្ជាក់ផងដែរថាការលើកឡើងរបស់លោកចន្ទរណាននៅពេលនេះគឺត្រូវបានធ្វើឡើងក្នុងកម្មវិធីបើកសម្ពោធចាក់បញ្ចាំងជាផ្លូវការនៅខ្សែភាពយន្តខ្នាតធំរបស់ខ្លួនដែលមានចំណងជើងថាអាណាខ្មោចដែលលោកបានផលិតឲ្យផលិតកម្ម LD នៅល្ងាចថ្ងៃទី19ខែមីនាឆ្នាំ2019នៅរោងភាពយន្ត Legend DN បឹងកក់ខ្សែភាពយន្តនេះនឹងចាប់បញ្ចាំងជាផ្លូវការនៅថ្ងៃទី21ខែមីនាឆ្នាំ2019ដោយផលិតករបានសម្រិតសម្រាំងយ៉ាងពិសេសទាំងសាច់រឿងបច្ចេកទេសថតបច្ចេកទេសតុបតែងមុខតារាសម្ដែងនិងទិដ្ឋភាពថតនៅក្នុងតំបន់ប្លែកៗស្រស់ស្អាតរបស់ប្រទេសកម្ពុជាជាច្រើនខ្សែភាពយន្តដែលមានចំណងជើងថាអាណាខ្មោចគឺជាខ្សែភាពយន្តបែបកំប្លែងរន្ធត់ភ័យខ្លាចដែលចូលរួមសម្ដែងដោយតារាប្រុសស្រីល្បីៗជាច្រើនរូបរួមមានលោកត្រីដារាវុធកញ្ញាសួងស៊ីធឿនលោកភីកញ្ញាយេយេលោកសាតាន់និងលោកដូរីកូជាដើម